បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាក្រុមចោរប្លន់ក្មេងៗ10នាក់ឃើញស្ងាត់ជិះម៉ូតូគៀជន់រងគ្រោះអើធ្លាក់ផ្លូវរួចវាយនឹងដុំថ្មរហូតសន្លប់បាទតាព័ត៌មាននិងរឿងរ៉ាវរបស់ក្មេងៗទាំង10នាក់នេះមានអត្ថន័យយ៉ាងណាសូមចាំស្ដាប់ទាំងអស់គ្នាក្រុមចោរមួយក្រុមមានគ្នា10នាក់បានជិះម៉ូតូច្រើនគ្រឿងបានស្ទាក់អ្នកជិះម៉ូតូលើផ្លូវជាតិលេខ3កាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2019ក្នុងភូមិរលួសឃុំបឹងឈូកស្រុកទឹកឈូខេត្តកំពតខាងលិចផ្លូវឡើងទៅរមណីយដ្ឋានបូកគោប្រហែល400ម៉ែត្រជនសង្ស័យនាំគ្នាជិះគៀរួចហើយចាប់ជនរងគ្រោះវាយនឹងដុំថ្មរហូតសន្លប់ពីរនាក់រីឯជនរងគ្រោះម្នាក់ទៀតរត់រួចដណ្ដើមយកម៉ូតូមួយគ្រឿងជិះសំដៅទៅខេត្តព្រះសីហនុជនរងគ្រោះទាំង3នាក់ធ្វើដំណើរពីកំពតទៅធ្វើការនៅព្រះសីហនុវិញដោយម៉ូតូសងមួយគ្រឿងរីឯជនល្មើសមិនដឹងមកពីណាជិះតាមផ្លូវស្របគ្នាមានស្រីមានប្រុសជនរងគ្រោះមានឈ្មោះជឹមសិតភេទប្រុសអាយុ17ឆ្នាំរស់នៅភូមិបារុណីរស់នៅភូមិជ័យតាស្វាយឃុំតាំងតាកានស្រុកឈូកខេត្តកំពតរបួសធ្ងន់ដេកបែកពីច្រាប់ឡុងភេទស្រីអាប់បាទសំទោសភេទប្រុសអាយុ22ឆ្នាំនៅភូមិចៃតាស្វាយឃុំតាកានស្រុកឈូកខេត្តកំពតរបួសធ្ងន់រហូតឈាមខ្លាំងសម្រាប់មន្ទីរពេទ្យ3ជីមវិសនាភេទប្រុសអាយុ19ឆ្នាំនៅភូមិចៃតាស្វាយឃុំតាកានស្រុកទឹកបាស្រុកឈូកខេត្តកំពតហត់រត់រួចពំមានរបួសម៉ូតូរងគ្រោះម៉ាក Honda Semroy ពណ៌ខ្មៅស្លាកលេខភ្នំពេញ1 HM20-49 មិនបញ្ជាក់សេរីឆ្នាំក្រោយការហេតុសមត្ថកិច្ចស្រងការនគរបាលខេត្តកំពតសហការជាមួយខេត្តព្រះសីហនុអធិការនគរបាលស្រុកព្រៃនប់ឃាត់ជនសង្ស័យនៅទឹកដីស្រុកព្រៃនប់បាន10នាក់ស្រីម្នាក់ដោះហូតម៉ូតូ6គ្រឿងក្នុងនោះម៉ូតូជនរងគ្រោះ1គ្រឿងផងដែរជនល្មើសមានឈ្មោះទី1សេងវិរៈភេទប្រុសអាយុ16ឆ្នាំនៅភូមិ
ស្ពានខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរសកែវ2គឹមគឹមរទីភេទប្រុសអាយុ16ឆ្នាំនៅភូមិសង្កាត់ត្រាងធ្នង់ខណ្ឌពោធិ៍សែនជ័យ3រិមដារាច័ន្ទភេទប្រុសអាយុ17ឆ្នាំនៅភូមិ6សង្កាត់ខ្មួញខណ្ឌសែនសុខ4លងបញ្ញាភេទប្រុសអាយុ16ឆ្នាំនៅភូមិទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខបាទ5សាទភេរុនសាទភេរុនភេទប្រុសអាយុ15ឆ្នាំនៅភូមិខ្មួញសង្កាត់ខ្មួញខណ្ឌសែនសុខ6វីរៈសុខិសុខីភេទប្រុសអាយុ16ឆ្នាំនៅភូមិកប់ស្រូវតូចសង្កាត់កាកាបខណ្ឌព្រៃភ្នៅ7សុផាតសុបញ្ញាភេទប្រុសអាយុ16ឆ្នាំនៅភូមិគីឡូម៉ែត្រលេខ7សង្កាត់ច្រាំងចម្រេះខណ្ឌរសីកែវ8អ៊ុំសែនឧត្តមភេទប្រុសអាយុ16ឆ្នាំនៅភូមិគីឡូម៉ែត្រលេខ7សង្កាត់ច្រាំងចម្រេះខណ្ឌរសីកែវ9ឈុនសិលាភេទប្រុសអាយុ16ឆ្នាំនៅភូមិក្រោលគោលសង្កាត់សង្កាត់រសីកែវខណ្ឌរសីកែវ10នីស្រីខួចភេទស្រីអាយុ17ឆ្នាំនៅភូមិតាស្កោសង្កាត់ពន្លាងបាសន្ទុះសង្កាត់ពន្សាំងខណ្ឌព្រៃភ្នៅជនល្មើសទាំង10នាក់ព្រមទាំងម៉ូតូជនល្មើស6គ្រឿងនិងម៉ូតូរងគ្រោះ1គ្រឿងបានបញ្ជូនទៅស្នងការនគរបាលខេត្តកំពតចាត់ការតាមនីតិវិធីច្បាប់បាទថ្មីថ្មីសោះបាទហ៊ានលួចហ៊ានប្លន់នេះហើយជាទំពាំងស្នងរស្មីបាទបាទទំពាំងរលួយយ៉ាងនេះតើអាចខ្លាយទៅជារស្មីបានអត់